អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីកាន់តែធ្ងន់ហើយតើប្រកាសលក់ឡានលុជស៊ី570ក្តែងក្តែងស្រាប់តែខណៈនេះ IG បងហុសសាបាក់ទឹកចិត្តមួយចាថាតើ IG បងហុសសាបែបណានោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាក្រោយពីទទួលរងនៃការរីគុណយ៉ាងចាស់ដៃ និងกระทรวงវប្បធម៌និងវិជ្ជាសិល្បៈហៅទៅព្រមមាននោះពេលនេះ IG ហាក់បាក់ស្បានលែងហ៊ានបង្ហាញមុខនៅក្នុងបណ្ដាញសង្គមថែមទាំងមិនឃើញលក់ផលិតផលថែមទៀតផងយ៉ាងណាមិញកាលពីម្សិលមិញនេះស្រាប់តែគេបានឃើញ IG ប្រកាសលក់ឡានលុចស៊ី570របស់ខ្លួនដែលជាសំណពាត់ជတ်របស់នាងដោយក្នុងនោះនាងបានសរសេរប្រាប់ថា លីហើយសំណពិនច័ន្ទម៉ាក់គ្មានផលិតផលជិះកូនទីតេពេលនេះម៉ាក់ត្រូវឲ្យកូនទៅគេហើយម៉ាក់សុំទោសតែម៉ាក់គ្មានជម្រើសទេអស់ហើយពេលនេះមិនសល់អ្វីទីតេក្រោយពីគេបានខើញ IG បងហោះសាក្តែងក្តែងលួឆ្លានលូចស៊ី570ភ្លៀមស្រាប់តែគេឃើញ IG បងហោះសាបាក់ទឹកចិត្តមួយបន្តែមទៀតដោយនាងបានសរសេរក្នុង story របស់នាងផងដែរថា ទីបំផុតខ្ញុំត្រូវចោះចាញ់ហើយពេលនេះខ្ញុំអស់ពីខ្លួនហើយជីវិតខ្ញុំត្រូវចប់ត្រឹមនេះជាមួយនឹងស្ទីកឃ័រយ៉ាងពិបាកចិត្តជាខ្លាំងផងដែរចានៅពេលនេះអាចជីហកបាក់ទឹកចិត្តជាខ្លាំងបន្ទាប់ពីទទួលរងការរិះគន់យ៉ាងចាស់ដៃនិងធ្វើឲ្យមហាជនស្អប់ស្ស្ើតែទូទាំងប្រទេស ជាមូលនឹងពែកសំដីកាយវិការរបស់នាងក្នុងការសំដីរឿងទុំទៀវក៏ដូចជាការឡាយលក់ផលិតផលរបស់នាងយ៉ាងណាមិញនាងប្រកាសលក់ឡានហើយពេលនេះក៏ប្រកាសថាអស់ពីខ្លួនទីនចោះពីមុនមកនិយាយថារកបានមួយថ្ងៃ10ទៅ20,000ដុល្លារនោះនៅឯណាចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយ តើត້ອງនឹងពលរដ្ឋនីដែរក៏សូមបញ្ជាក់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពលរដ្ឋមួយទៀតដែលត້ອງទៅនឹងមិនចាំយូក្រោយមាន account Facebook មួយបានចូល comment ថានៅពីក្រោយរឿងរ៉ាវថ្នាំខូស៊ីរបស់ស្រីអូនមានការរីកគុណទាំងអស់នេះជាស្នាដៃរបស់ត្រីដាណាស្រាប់តែអ្នកស្រីត្រីដាណាតបវិញយ៉ាងចាស់ដៃថាចាថាតើអ្នកស្រីត្រីដាណាបានបង្ហោះសារបែបនេះនោះឥឡូវយើងតាមដានពលរដ្ឋលំអិតទាំងអស់គ្នា មានគណនី Facebook មួយដែលមានឈ្មោះថាកូនថៃបាននិយាយអំពីអ្នកស្រីត្រីដាណាដោយបង្ខូចឈ្មោះអ្នកស្រីថាគឺជាអ្នកនៅពីក្រៅខ្នងនៃការធ្វើឲ្យផលិតផលខូស៊ីរបស់ស្រីអង្គសម្រាប់ធម្មជាតិមានការរក am រគូផ្សព្វផ្សាយពេញសាព័រមថែជាផលិតផលបបប្រាស់ក្នុងនោះ account មានឈ្មោះថាកូនថៃបានសរសេរឲ្យដឹងថានៅមិននៅឲ្យគេចៃលេង សាពរមាននេះអ្នកបំរើរបស់ត្រីដាណាទេហើយទាំងនេះជាស្នាដៃរបស់ត្រីដាណានឹងហើយលើកថាថ្ងៃនេះជួល20សាពរមានទៀតស្ែកជួល20ទៀតដើម្បីផ្សាយបំផាក់កុំឲ្យមានអ្នកប្រើប្រាស់ខុសពីទៀតតែចៃដន្យអីគេមានច្បាប់ត្រឹមត្រូវហើយលោកសាពរមានខខ្សែថាត្រូវ100មុខនឹងប្រយ័នព្រះធរណីស្រុមណាកុំប្រោះតែលុយហ៊ានបំពេញអ្នកដតីបន្ទော်ពីបានឃើញ អម្បិខមមិនដល់បំភ្លឺនេះភ្លៀងស្រាប់តែអ្នកស្រីត្រីដាណាមិនຕົកយូឡើយតបទៅវិញភ្លៀងថាអូពូកាយមែនខ្លាហានឡេះមិនអីទេចាំខ្ញុំកំដរតាមភ្លើច្បាប់វិញហើយកុំមកនិយាយថាគេជួបប៉ណ្ណណាលែងខូចគេមុនទេណប់ចិនប្រាប់ហើយថាគ្នាមិនចេះចេះទេហើយបើនិយាយរឿងព្រះធរណីស្រុមវិញសង្ស័យតែអ្នកបំពេញគេនឹងហើយដែលព្រះធរណីស្រុមនោះ ចំណ័យខ្ញុំឈោលលើព្រះធរណីទេມັນទៅណាទេហើយខ្ញុំក៏ជឿលើបាបនឹងបណ្ដៃអ្នកណាសាងអីទទួលផលនឹងចាំតុងតែអ្នកខមិនចាំជួបគ្នានៅតុលាការអូខេចានេះគឺជាការឆ្លើយតបរបស់អ្នកស្រីត្រីដាណាបន្ទាប់ពី account Facebook មានឈ្មោះថាកូនថៃនិយាយបំផ្លើសការពិនតេតងជាមួយនឹងថានអ្នកស្រីត្រីដាណាគឺជាអ្នកនៅពីក្រោយខ្នង ជួលសាពលរមីនឲ្យផ្សាយបំបាក់មុខខូស៊ីដែលជាផលិតផលរបស់ស្រីអូនបើនេះអ្នកស្រីត្រីដាណាឆ្លោយតបហើយក៏ត្រឹមប៉ឹងឲ្យដែរមិនមែនសំតោសរួយខ្លួនទេជាមួយអ្នកស្រីត្រីដាណាហើយនេះក៏មិនមែនជារឿងលេងសើចដែរគឺអាប់អូនកតញ្ញូរបស់លោកជំទាវត្រីដាណាចាហើយតេតងនឹងពលរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមជួយ subscribe និងចុចកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា